បាទខណៈពេលនេះខ្ញុំបាទនឹងសូមលំអរកាយគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់ជាទីគោរពនិងជាទីរាប់អានថ្ងៃនេះដែរខ្ញុំបាទនឹងសូមលើកយកអត្ថបទមួយដែលជាចំណេះដឹងទូទៅទាក់ទងទៅនឹងប្រាសាទបាគងតើអស់លោកអ្នកដឹងពីអ្វីខ្លះពីលក្ខណៈពិសេសនៃប្រាសាទបាគងបើលោកអ្នកចង់ជ្រាបច្បាស់សូមរីករាយស្ដាប់ដូចតទៅប្រាសាទបាគងស្ថិតនៅភូមិអឺឡោកឃុំបាគងស្រុកប្រាសាទបាគងខេត្តសៀមរាបប្រាសាទនេះសាងក្នុងរាជព្រះបាទឥន្ទ្រវរ្ម័នទី1ក្នុងឆ្នាំ881ពោលគឺសង់2ឆ្នាំក្រោយប្រាសាទព្រះគោដើម្បីឧទ្ទិសដល់ទេពក្នុងព្រហ្មញ្ញសាសនាគេចាត់ប្រាសាទនេះចូលក្នុងរចនាបថព្រះគោយោងតាមសិលាចារឹកនៅប្រាសាទនេះប្រាសាទបាគងមានឈ្មោះដើមថាស្រីឥន្ទ្រស្វរៈជាព្រះនាមព្រះឥសូរដោយយកតាមព្រះនាមព្រះរាជាឥន្ទ្រវរ្ម័នក្នុងទម្រង់ជាព្រះលិង្គតម្កល់នៅប្រាសាទនេះឈ្មោះប្រាសាទបាគងដែលគេហៅសពថ្ងៃនេះអាចមកពីឈ្មោះភូមិវោកោងដែលមានចារនៅក្នុងសិលាចារឹកមួយចំនួននាទសវត្សរ៍ទី9ទី10និងទី11មានភូមិមួយនៅម្ដុំប្រាសាទនេះផ្ទាល់គេនៅតែហៅថាភូមិបង្កោងរហូតមកដល់សពថ្ងៃតើអ្នកដឹងពីអ្វីខ្លះពីលក្ខណៈពិសេសនៃប្រាសាទបាគង1ដូចជាប្រាសាទភាគច្រើនរបស់ខ្មែរដែរប្រាសាទបាគងបានសង់នៅគ្រឹះប្រាសាទចាស់បង្កាន់ដៃនាអមផ្លូវដើមចូលក្នុងប្រាសាទនិងចម្លាក់រឿងមានជាដំបូងនៅប្រាសាទនេះ2ប្រាសាទនេះសង់អំពីថ្មភក់ដោយមានប្រាសាទរណបជាច្រើនពាត់ជុំវិញសង់អំពីឥដ្ឋ3ប្រាសាទនេះសាងឡើងដើម្បីឧទ្ទិសដល់ព្រះឥសូរដែលជាទេពព្រះរាជាគោរពផងនិងសម្រាប់រាជពលគឺអំណាចរបស់ព្រះអង្គផង4អ្នកស្រាវជ្រាវច្រើនជាតិសាសន៍បានកំណត់ថាប្រាសាទនេះជាប្រាសាទភ្នំទី1ដែលសាងអំពីថ្មភក់មានខឿន5ជាន់5ជាប្រាសាទធំជាងគេក្នុងចំណោមប្រាសាទនានាក្នុងតំបន់រលួស6លោកបណ្ឌិតវ៉ាន់ម៉ូលីវ៉ាន់ដែលជាបិតាស្ថាបត្យករខ្មែរបានយកគំរូប្រាង្គប្រាសាទនេះទៅសាងជាវិមានឯករាជ្យនៅកណ្ដាលរាជធានីភ្នំពេញដើម្បីជានិមិត្តរូបនៃការទទួលបានឯករាជ្យពីអាណានិគមបារាំងនៅឆ្នាំ1953ខណៈពេលនេះវីដេអូនេះត្រូវបានបញ្ចប់សូមអរលោកអ្នករងចាំស្ដាប់នៅវីដេអូក្រោយៗទៀតសូមចុច Subscribe និងដាក់រូបកណ្ដឹងដើម្បីទទួលបាននូវចំណេះដឹងថ្មីៗមុនគេនិងចែករំលែកវីដេអូនេះទៅកាន់បងប្អូនឬមិត្តភ័ក្តិរបស់អ្នកជាបន្តទៀតពី Channel Khmer Knowledge សូមអរគុណនិងសូមគោរពលា